បាទជំរាបសួរបងប្អូនបាទបាទថ្ងៃនេះគឺយកឫស្សីដែលទើបរកបានថ្មីថ្មីយកមកលេងទឹកសម្អាតបាទហើយក៏នេះបានចេញវីដេអូយូរហើយក៏ឆ្លៀតថតចែកជូនបងប្អូនទស្សនាលេងបាទនេះប្រភេទឫស្សីកញ្ចុំស្រស់បងប្អូនបាទស្អាតស្អាតទើបរកបានថ្មីថ្មីបាទលេងជំរះកាយហើយលេបប្រេងចាន់បាទទៀនមកកាត់សម្អាតធ្វើជាខ្នាតបតោហើយបើបងប្អូនស្រឡាញ់អង្គមួយណាអីអាចតំណងជាវបានបាទនេះខ្នាត3បតោហើយបាទចុំស្របសិតតែកញ្ចុំបងប្អូនបាទមួយនេះក៏ស្អាតដែរមួយយ៉ាងតូចជាងមុនបាទពិសេសចាស់ល្អដោះចង់ពេញថ្នាំងតែម្ដងបាទនេះមានផ្នែកដោះស្អាតស្អាតតោងបាទនេះមួយនេះមានពីរផ្នែកដែរបាទឆ្កឹលស្អីចាស់ចាស់ល្អបងប្អូនបាទនេះមួយអង្គនេះមេឃច្រើនណាស់បាទហើយដោះឲ្យប្រហែគ្នាមកដល់លើនេះហើយខាងលើនេះមានកញ្ចុំមួយបាទកញ្ចុំភ្លោះស្អិតជាប់គ្នាបាទដោះបុកមេឃធំនេះនេះបែរមកចេះបាទបែរចេះផោងភ្លុកភ្លោះស្អិតជាប់គ្នាអញ្ចឹងបាទស្អាតស្រិតខ្នាតបតោងបាទនេះហើយមួយនេះវិញនេះមើលចេះផាញផាញស្អាតបាទហើយផ្នែកសងខាងនេះមួយម្នាក់អមរៀងថ្លោះជាងគេបាទនេះត្រៀមកាត់សម្អាតហើយហើយយើងអាចក្រងមួយនេះមានក្រោមស្អុយអស់ប៉ុន្តែនៅពី3ថ្លោះថ្លោះហើយនេះខាងលើនេះបាទមាននប់មួយពុកពុកបន្តិចអាចទៀតពុកពុកស្អីនេះផោងបន្តិចបាទបានមួយអាទិត្យហើយស្អីនេះបាទអត់បានថតហើយនេះមួយនេះក៏ស្អាតដែរបងប្អូនបាទដុក2 3តង់បាទហើយខ្នែងលើនេះដោះមកកងុកចឹងបាទស្អែកស្កាសបដើកូនឲ្យពេញណាបាទកញ្ចុំហើយមួយអង្គនេះក៏ VIP ដែរបងប្អូនបាទស័យចាស់គូសំដែរបាទនេះមានខ្នែនេះដោះឆ្កុយឆ្កុយទៅលើទៅបាទខ្នែដោះឆ្កុយឆ្កុយទៅលើទៅអាខ្នែលើនេះមកកញ្ចប់នេះមាន5 6មេឃមាន5 6មេឃដោះអមគ្នាខ្ទាស់គ្នាខាងលើនេះមានភ្លោះមួយចេះកូនបន្លាតូចតូចមកបាទសិតតែស្អាតស្អាតណាស់ដាច់ពីគ្នាចេញវងធ្លុងបាទអរគុណបងប្អូនស្រឡាញ់អង្គមួយណាអាចតំណតំណងជាវបានបាទតាម Telegram 012 82 10 14បាទបាទហើយសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនជម្រាបលាចាំជួបគ្នាវីដេអូថ្មីបាទហើយចំពោះអ្នកអត់ទាន់បានចុច Subscribe ខ្ញុំក៏សូមជួយចុច Subscribe ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបន្តទៀតបាទខានផុសយូរទុកចោលយូរតែឥឡូវចាប់ដើមផុសវិញហើយបងប្អូនបាទជួយគាំទ្រផងបាទហ្នឹងអញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណបងប្អូនសូមជម្រាបលាបាទ។